បានអរគុណច្រើនគ្រូអញ្ចឹងមិញប្រិមិត្តបានលើដែរថាកត់តាមការស្រាវជ្រាវមនុស្សយើងមានជាង6000កំណត់អញ្ចឹងគាត់ដល់ 80% យើងគាត់ដាក់វិជ្ជមានបាត់ហើយអញ្ចឹងប្រជាប្រិមិត្តទាំងអស់គ្នាកំពុងមើលក៏កំពុងមានភាពសោកសៅឬក៏ភាពរីករាយនៅជាមួយគ្នានឹងដែរណាបាទបាទអរគុណច្រើនហើយបើសិនជាប្រិមិត្តមានយោបល់ឬក៏មានជាកំណត់អីអាចខមមិនខាងក្រោមឬក៏ចង់ស្ដាប់ប្រធានបទអីចង់ឲ្យគ្រូចែកអំលែកប្រិមិត្តអាចខមមិនខាងក្រោមអញ្ចឹងណាប៉ុន្តែយើងមានសំណួរច្រើនទៀតសម្រាប់សួរទៅលោកគ្រូណាអញ្ចឹងប្រហែលជាប្រិមិត្តក៏មានសំណួរនឹងដូចគ្នាដែរអញ្ចឹងណាបាទមិញលោកគ្រូបានចែកអំលែកច្រើនតកតងជាមួយនឹងសញ្ញាពមៀនឬក៏រោគសញ្ញាតកតងនឹងនាំឲ្យមានការធ្វើអត្តឃាតបាទប៉ុន្តែវាអាចស្ដៀងគ្នាដែរសំណួរនេះតកតងជាមួយនឹងកតាដែលជំរុញឲ្យគាត់មានគំនិតធ្វើអត្តឃាតបាទបាទគួរអាចចែកអំលែកបានតកតងមួយកតាខ្លះដែលជំរុញអាចថាមានកតាអ្វីខ្លះដែលគ្រោះថ្នាក់បាទបាទតែគ្រោះថ្នាក់កតាដែលអាចថាគ្រោះថ្នាក់យើងសិក្សាទីមួយថាតើបុគ្គលនឹងមានប្រវត្តិធ្វើប៉ុនប៉ងធ្វើអត្តឃាតអត់ទីហោជាសញ្ញាមួយដែលយើងត្រូវកត់សម្គាល់ណាបើសិនទីហោបើយើងប្រៀបធៀបមនុស្សដែលមិនធ្លាប់ធ្វើប៉ុនប៉ងធ្វើអត្តឃាតគាត់និយាយថាគាត់មិនចង់រស់ទេបាទហើយបើបុគ្គលដែលធ្លាប់ធ្វើយើងប្រកាសណាយើងគួរតែយកចិត្តទៅដាក់ទៅលើបុគ្គលដែលមានប្រវត្តិបាទហ្នឹងហើយពីព្រោះគាត់ធ្លាប់ហើយអញ្ចឹងហានិភ័យនឹងវាខ្ពស់ជាងអ្នកដែលមិនធ្លាប់ណាហ្នឹងអញ្ចឹងបុគ្គលដែលមានបញ្ហាផ្លូវចិត្តបាទដូចជាជំងឺផ្លូវចិត្តបាទជំងឺបាយប៉ូឡាបាទបុគ្គលដែលរងការប៉ះទង្គិចផ្លូវចិត្តធ្ងន់ធ្ងរខ្លាំងបាទឬក៏ជួបការតានតឹងផ្លូវចិត្តស្រួចស្រាលបាទស្រួចស្រាលនោះគឺភ្លាមហ្មងក្លាប់ចាក់ហ្មងណាដូចខ្ញុំនិយាយថាទៅបណ្ឌិតសុខភាពបាទសពគេប្រាប់ថាឯងមានទុកមេរោគអីដែរចឹងឬក៏អ្នកឯងមានជំងឺមហារីកដែរបាទភ្លាមភ្លាមនោះដែរមនុស្សធម្មតាណាអញ្ចឹងអាហ្នឹងក្លាប់ចាក់អញ្ចឹងអាការតានតឹងផ្លូវចិត្តស្រួចស្រាលនេះអាចធ្វើឲ្យមនុស្សហ្នឹងឈានដល់ការធ្វើអត្តឃាតបាទអាចតកតងនឹងមានប្រវត្តិគ្រួសារមានជំងឺផ្លូវចិត្តបាទនេះតាមការស្រាវជ្រាវបាទអាចថាគាត់មានជំងឺរ៉ាំរ៉ៃហ្នឹងហ្នឹងហើយមានបញ្ហាសុខភាពរ៉ាំរ៉ៃណាហ្នឹងហើយដូចយើងឃើញលើកឧទាហរណ៍មុនថាអ្នកមានជំងឺទឹកនោមផ្អែមហ្នឹងហើយអញ្ចឹងទៅគាត់រ៉ាំរ៉ៃគាត់ពិបាកស៊ូទ្រាំនឹងអាការៈរបស់គាត់ណាឬក៏អ្នកមានជំងឺមហារីករ៉ាំរ៉ៃបាទហ្នឹងហើយប្រើប្រាស់គីមីឆ្នាំបាញ់គីមីហ្នឹងទៅវាធ្វើຕົកយ៉ាងណាបាទយើងឃើញបញ្ហាអត់ហ្នឹងវាអាចកើតមានហើយមិនមែនតែបឋិជនទេមនុស្សធម្មតាណាសំបីតែអ្នកបួសអ្នកអីក៏ធ្លាប់មានបញ្ហាធ្វើអត្តឃាតទាំងដែរដល់ពេលដែលមានជំងឺរ៉ាំរ៉ៃអញ្ចឹងណាចាអាចមានបញ្ហាផ្សេងផ្សេងទៀតដែលសំបីតែបើយើងនិយាយទៅសំបីតែអ្នកអត់រៀបការហ្នឹងក៏គេរកឃើញថាមានហានិភ័យខ្លះដែរហ្នឹងហើយអ្នកនៅលីវបាទនៅលីវហ្នឹងបាទហ្នឹងហើយអញ្ចឹងជារឿងមួយដែលគួរឲ្យចាប់អារម្មណ៍ហើយយើងអាចស្វែងយល់បន្ថែមពីបញ្ហាណាអរគុណច្រើនអញ្ចឹងនិយាយចាប់អារម្មណ៍ដែរអ្នកនៅលីវក៏មានកំណត់បញ្ហាប្រឈមដែរណាបាទអញ្ចឹងមិនមែនបានន័យថាយើងថាបូលីណាមែនទេបាទមែនទេយើងគាត់បង្ហាញថាតិនណីគេរកឃើញអញ្ចឹងដែរណាហើយគេរកឃើញដែរថាការរៀបការហ្នឹងក៏ជាដំណោះស្រាយមួយដែរបាទបាទអរគុណស្ដាប់លោកគ្រូ